ຈັ່ງເຈົ້າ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 ເຈົ້
ซีกัมแรงซีกัมแรงถ้าเกิดบ้างซีกัมแรงยังมันได้ทอดตัวสานนั่นเป็นซีผมบ่าวบ่าวซีกัมแรงมีพวกกระดาวพวกกระลาดไอ้นั่นมันซีกัมแรงใช่เอาคนแชร์บางคนดอมนี่บางประมาณวอดไอ้บ้องบานปรามวอดโอ้มันฉลาดไอ้ประตอมาเทียบดับวอดเทียบ ตีกันนั่งตีกันตีกันไฟนะแต่ไฟกองเชนเดอร์วอดแน่ไหมบาร์วอดนั่งตรงบาร์สโลกกำนัดปีวอดให้เนื้อพนมเป็นใบวอดแต่มันนี้เป็นมาตะวันมันนี้ใช่ไหมจ้ามันอ๋อจ้ามันนี้เนี่ยเกินไฟยังสโลกกำนัดเลยนะลูกห้องอดอมันนี้ไปบาร์สโลกกำนัดในแค่ตะไคร้บ้างเนี่ยแค่ตะไคร้ตีรูปแค่เต้ดูกันเลยปะเบ๊ะปะเบ๊ะตะไคร้นี่แบบเนื้อไอไอไอตีอย่างนุ่มต่ำไม้เลยยังไงเนี่ยนั่งไงอ๋อก็จะหัวปีกกระดาลติดตึ้งดอลเลยนะบาร์
ដល់ពេលដែលជាងបាត់នេះត្រូវហើយបានឲ្យខេត្តតកែវជាស្រុកកំណើតដល់ពេលខ្ញុំកើតនៅនៅប៉ោយប៉ែតរហូតដល់ធំអូចឹងតើជាងចេះបានមកកើតដែរបាទដល់ពេលដែលជាងបាត់នេះត្រូវហើយបានឲ្យខេត្តតកែវជាស្រុកកំណើតដល់ពេលខ្ញុំកើតនៅនៅប៉ោយប៉ែតនៅវិញហ្នឹងបាត់ត្រូវអូខេត្តតកែវជាស្រុកកំណើតដល់ពេលយើងនៅនៅប៉ោយប៉ែតអូដឹងក្តីនៅប៉ោយប៉ែតវិញបាទមកកូនច្រើនហើយមានអ្វីដែលជាស្នាដៃថ្មីបន្ថែមទៅទេសម្រ
ជាបាត់ចម្រៀងថ្មីថ្មីបាទអូរីជីណលថ្មីថ្មីអញ្ចឹងព្យាយាមបាត់ព្យាយាមមែនតើដោយសារអីខ្ញុំបាទពីមុនក៏គឺជាអ្នកចម្រៀងម្នាក់ដែលបាទធ្លាប់ឆ្លងកាត់ជាមួយនឹងបាត់អេធម្មតាពីមុនទៅតែបាទអីទៅដាក់សតែធ្លាប់បលាក់ហើយវាធម្មតាអញ្ចឹងប៉ុន្តែឥឡូវខ្ញុំបាទព្យាយាមមែនតើជាមួយនឹង បាទក្លាសសធម្មតាតប្លាក់វាបលាក់ហើយបាទត្រូវហើយបាទបាទតាមនេះសរុបជារួមមកមកដល់បច្ចុប្បន្ននៃការខិតខំប្រឹងប្រែងរបស់លោកហុងអាដាមនីនេះជាស្នាដៃថ្មីបានប្រមាណបាត់ដែរបាទច្រើនដែរប្រហែលជាចង់20បាត់ដែរចិត្ត20ហ្នឹងចង់សង្កេតឃើញថាចាំតិចក្មេងៗបាទសង្កេតឃើញថាក្នុងចំណោមបាត់ទាំងអស់របស់លោកហុងអាដាមនីដែលជាស្នាដៃថ្មីក្រោយនេះមានបាត់ណាដែលទទួលបានការគ្រប់គ្រងខ្លាំងបាទបាទគឺ ឈ្មោះគ្រប់នេតិឈ្មោះគ្រប់នេតិបាទថៃសិហាជាសោចអញ្ចឹងអត់ទេមើលលោកហេឡូជាមួយលោកមនីដោយកាយយកបងផ្ួនបាទតែពេលមកក្នុងទូទៅតែបើសិនជាមិនមែនទេលោកមនីអត់ជាសជាងខ្ញុំប្រហែលទេបាទអឺអូចឹងហ្នឹងហើយសហើយសខ្លួនមិនយីពីសាច់ឈាមដៃខ្ញុំចង់ស្អាតជាងលោកមនីមុខមុខអេភាសាខ្ញុំអត់ចេះលាបម្សៅអត់ចេះអីអញ្ចឹងបានចេះតែចាំងជាងគេគឺខ្សែកហ្នឹងហ្មងហ្នឹងមិនមែនលុំលុំទេបងប្អូនរបស់ពិតចលក់ហ្នឹ
ស្មាប់ខ្ញុំស្ដាប់ទៅដូចថ្មីស្មាប់ខ្ញុំណាបាទគឺបាត់ទី1បាត់ចេញនៅរដូវកាលដែលភ្ជុំប្រហែលថ្ងៃមុនបាទអានេះថ្មីហ្នឹងថ្មីហើយថ្មីហើយដៃឪផ្លូវម៉ែដៃឪផ្លូវម៉ែមានអត្តន័យម៉េចដែរមានន័យថាមានអត្តន័យថានឹកដល់ស្រុកកំណើតហើយយើងទៅធ្វើការនៅឆ្ងាយនឹកម្ដាយហើយគ្រួសារយើងក្របន្តែរស់នៅដោយមានន័យស្រឡាញ់គ្នានឹកកូនហើយកូនហ្នឹងមិនមែនជំនឿក្រោយទេ កូននឹងជំនឿដែលធ្វើបន់អញ្ចឹងណាបាទនឹកឃើញការលក្រាធ្លាប់ថ្នាក់ធ្នោមនៅពីក្មេងអញ្ចឹងទៅបាទគឺថាមតាយ3មតាយអីក៏ឲ្យភ្លើយគេងអីចឹងហ្នឹងណាបាទគាត់នឹកឃើញមកឥឡូវគេជិះភ្លើយអ្នកណាដែរបងភ្លើយសីហាបាទអូអ្ហែសុំទៅកូនហ្នឹងនេះផ្លៃលោកយាយកូនណាសុំទៅកូនណាបាទនេះមកទៅម៉ាក់ចឹងបាទគេ លោកចម្រុងគេងពីខែអត់ងើបហ្នឹងអូអត់ទេខ្ញុំគេងងើបគេងងើបហើយអត់បានខ្ញុំគាត់ទៅចិត្តហ្នឹងងើបហើយបានគេងតែម្ដងទៅងើបហើយបានយើងគេងកើតបាទអរគុណដល់កម្មវិធីរបស់យើងមានបាទតែប្រកបពីសិទ្ធិតាមនឹងខារបើមានអរគុណសូមអញ្ជើញបាទអរគុណមែនតើបាទដល់បាទអ៊ីសិទ្ធិតាននឹងខារបើនឹងខារបើដែលបានឧបត្ថម្ភដល់ខ្ញុំបាទជូនពរឲ្យក្រុមហ៊ុនដំណើរការដោយភាពជោគជ័យលក់ដាច់ចឹងហ្មង
ແລະຈັ່ງມາຫຼະກະນາຖ້າສໍາລະໃຫ້ຈັ່ງມາເອີຕິຕິຕິເອົາຈັ່ງຈໍາອ້າຍຈໍາລົງກົນຢູ່ຕໍ່ຕາມក្រោយນີ້ຢູ່ຕໍ່ໃຫ້ອັນນີ້ຈະຕໍາຫມួយສັນຕຶກບາດໃຫ້ບາດຕາອົກຄຸນບາດອົກຄຸນຊານສົມປາມພະຍາຕໍ່ບົງປູນປະຈິບະລະຄໄມໄດ້ຈະແນະບາບໂຕການກຸມຕິຕິສົມເມດາກຸມຈັບັດຈາຈໍບາບາບາບໍລິການຢູ່ຍຸກອັດອົນອັດຈິດໄຊບາດໄດ້ສະກະໄດສັບຕັ້ງອໍຄະນີ້